ជំរាបសួរបងប្អូនទាំងអស់គ្នាហ្នឹងថ្ងៃនេះចង់ចេញវីដេអូ vlog មួយឲ្យលីសៀគេទៅបោះតង់លើកទី1សម្រាប់សាលារៀនគេប៉ាគេថាអត់ជួយទេនេះអូខ្លួនឯងឲ្យរឹងមាំព្រោះទៅតង់ហ្នឹងគេដឹងទៅហាត់ពុតលុតដំហើយនិយាយទៅឪគេបារម្ភពោះគេធ្លាប់ camping ដែរអញ្ចឹងហើយតាមផ្លូវគេ Make sure កូនគេរហូត you're doing stuff, you make sure you watch everyone else how they're doing it. I already told you this once. Learn how to do it before you do it. So don't make a fool of yourself and you don't make mistakes. គេនិយាយតាំងពីចេញពីផ្ទះបងប្អូនខ្ញុំធម្មតាខ្ញុំថតចឹងទៅពួកគេបារម្ភពីកូនគេគេធ្លាប់ការគេទៅបោះតង់គេដឹងថាលំបាកមិនអីមិនចឹងបងប្អូនទាំងអស់គ្នាហ្នឹងហើយហ្នឹងក៏តាមផ្លូវទៅសាលារៀនកូនក៏ចេះថតជូនបងប្អូន Happy សៀ ចា You happy? ម៉ាមីតាក់វ៉ាលីធំប៉ុណ្ណាណែ សបាយអីកើតបបលីធ្ងន់យ៉ាងនឹងម៉ែអើយម៉ែឯងដាក់ឡើងពេញម្លឹងម្លឹងចុះមានអីមានតាំងពីភួយផងខ្នើយផងខោអាវ3 4កាផ្លេខោអាវហែលទឹកផងអីផងហើយអ្នកសាណាត្រូវម៉ែដោះទៅចោលពីយប់មានអីម៉ែចង់ដាច់ផ្ងាដែរហ្នឹងណាហ្នឹងហើយដល់ពេលនេះក៏ដើរចូលនៅលើវាលស្មៅក្នុងសាលារៀនគាត់ហ្នឹងហើយអាសាលាដែលឃើញអញ្ចឹងហ្នឹងគឺថ្នាក់បន្ទប់របស់កូនប្រុសរបស់ខ្ញុំហើយបងប្អូនទាំងអស់គ្នានៅសាលាកូនស្រីខ្ញុំហ្នឹងគឺវាលស្មៅធំមែនតើហ្មងពួកគេលេងកីឡាអីច្រើនញឹកហ្នឹងហើយហើយដល់ពេលហើយនេះយើងដើរទៅតម្រង់តាមឡាន ជារាល់ដងកម្មវិធីអីអីចឹងសាលាគេមានឡានក្រុងសម្រាប់ជូនសិស្សចឹងតែសារនេះទៅបោះតង់ចឹងឪពុកម្ដាយសិស្សសិស្សណាដែលគេតនេចឹងគេជូនទៅចឹងណាបងប្អូនមើលឡានច្រើនមែនតើនៅត្រង់ដល់ជួរខាងក្រៅទៀតចឹងណាមិនត្រឹមតែប៉ុណ្្នឹងទេហើយទៅឥឡូវនេះមុនទៅគេស្ដាប់ someone else so that មិញហ្នឹងស្ដាប់អ្នកគ្រូគាត់និយាយទៅរបៀបថា OK ត្រូវឡានណាបើកទៅណាទៅណាត្រូវតរងជួរតាមគាត់អីអីចឹងអ្នកណាអ្នកនាំផ្លូវអីអីចឹងណាអ្នកណាមានឈ្មោះចូលក្នុងឡានណាអីណាចឹងទៅគេជម្រាបជួរគ្នាហើយមើលឪមើលមុខបងគេមកវិញគេសិតតែរត់អោបហ្មងគេ How you came? Good. ទៅមកដល់មិញមែនកូនទៅចុះពីឡានណាម៉ាក់ខំមកដើរទៅថ្នាក់កូនអត់ឃើញ And also next time I can only go over there by the car. OK គេនឹកគេចេះគេណាគេមកដល់គេគ្មានរត់អោបយើងគេអោបតែប្អូនប្អូនគេណាមដឹងអីស្រឡាញ់គ្នាខ្លាំងណាស់បងប្អូនគេនេះចាសូមជម្រាប5នាទីវាយគ្នា10ដងក៏មានដែរចាហ្នឹងហើយដល់ពេលឲ្យគ្នាអស់កម្លាំងមែនតើមិញបងប្អូនឃើញអូវលីអូសលេងរួចហើយម៉ាក់អើយខ្ញុំសុំអូសអាសាណាវិញទៅអូសអាសាណាហ្នឹងពិតអទេសសាណាអូសឡើង។